អ្នកខ្លះទម្លាប់ភ័យខ្លាចច្រើនពេកខ្លាចទៅជាជំងឺធ្វើអីកុំកើតទេវល់តាព្រួយបារម្ភចេះចុះចេះចុះចេញទៅក្រៅហ្នឹងក៏មិនហ៊ានដែរអូខ្លាចគ្រោះថ្នាក់ខ្លាចចោលប្លន់ខ្លាចនេះខ្លាចនោះចឹងហ៎អាហ្នឹងជួយគេយើងបដោយចិត្តឲ្យវាគិតច្រើនចំពោះរឿងអនាគតខ្លាំងពេកយើងអត់មានស្មារតីគ្រប់គ្រាន់ដើម្បីរក្សាចិត្តឲ្យនៅក្នុងបច្ចុប្បន្នឲ្យបានច្រើនបដោយចិត្តឲ្យហោះហើរទៅដូចខ្លែងដាច់ខ្សែទៅតែម្ដងទាំងទៅដល់ណាដល់ណីអីអញ្ចឹងពេលណាភ័យខ្លាចយើងមានស្មារតីប្រាប់ខ្លួនឯងថាតាមិនអីទេតាចាំជួបចាំដោះស្រាយអភ័យនឹងវាមកទៀតណាវាមកលេងផ្ទះយើងផ្ទះយើងគឺចិត្តអញ្ចឹងនៅមាត់ច្រកផ្ទះហ្នឹងត្រូវដាក់សន្តិសុខមួយគឺស្មារតីអភ័យនឹងវាមកខ្សាប់អ៊ូតិចចេះតិចចុះទៅអឺតាតាចាំស្អែកចាំជក់វាអភ័យនឹងមកទៀតណាអឺតាតាមិនអីទេចាំស្អែកចាំជក់វាស្មារតីនឹងជួយត្រួតពិនិត្យមើលភ្ញៀវបងដែលមកលេងផ្ទះយើងហ្នឹងផ្ទះចិត្តរបស់យើងហ្នឹងយូរយូរទៅយើងមានកងសន្តិសុខច្រើនយើងអាចទប់ស្កាត់វាបានដែរមិត្តភ័ក្ដិជុំវិញខ្លួនក៏អាចជួយយើងបានខ្លះដែរអាចឲ្យគេជូនទៅទម្លាប់ឲ្យគេជូនទៅតាមក្បួនប៉ែតគេឲ្យជូនទៅបន្តិចមុនដំបូងទៅជាមួយគេយូរយូរទៅគេប្រឡែងឲ្យទៅចិត្តយូរយូរទៅប្រឡែងទៅឆ្ងាយតិចតិចតិចអញ្ចឹងទៅយូរយូរផ្សំឧទាហរណ៍អ្នកខ្លះខ្លាចកម្ពស់ឡើងខ្ពស់ទៅភ័យអញ្ចឹងទៅអញ្ចឹងមុនដំបូងឡើងតិចតិចតិចយូរយូរទៅផ្សំទៅលែងសូវលែងសូវភ័យវាម្យ៉ាងទៅឧទាហរណ៍ថាអ្នកដើរឆ្ងាយហត់អញ្ចឹងប៉ុណ្ណាតលាប់ដើរយូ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 រទៅដើរឆ្ងាយក៏លែងសូវហត់ដែរហើយតលមានបញ្ញាចេះប្រយ័ត្នថាធម្មតាទេជីវិតវាមានពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អអញ្ចឹងហើយបើទៅមុខទៀតជួបរឿងល្អយើងទទួលទៅបើជួបរឿងមិនល្អអាហ្នឹងជីវិតហ្នឹងវាអញ្ចឹងវាមានពេលខ្លះជួបរឿងមិនល្អខ្លះអញ្ចឹងហើយកុំដេកកើតទុកជាមុនអីរឿងថ្ងៃស្អែកចាំស្អែកចាំជួបវាកុំដេកបកើតរឿងបកើតខ្មោចនាំខ្មោចពីអនាគតមកលងខ្លួនឯងពេលបច្ចុប្បន្នអាហ្នឹងនាំឲ្យកើតជំងឺភ័យខ្លាចព្រួយបារម្ភហ្នឹងចាអញ្ចឹងត្រឡប់មកវិញថាបើវាភ័យព្រួយពេកអាហ្នឹងយើងមានស្មារតីហេកុំមកកុំមកកុំមកអីទេតាចាំជួបវាចាំដោះស្រាយនិយាយសម័យថាមិនមែនថាយើងមិនគិតពីអនាគតទេយើងនៅតែគិតចឹងប៉ុន្តែកុំឲ្យព្រួយហួសហេតុដែលនាំឲ្យយើងមានទុកអញ្ចឹងបើអាព្រួយនឹងមកតាចាំស្អែកចាំជួបវាជួបរឿងចាំដោះស្រាយទេតាអាព្រួយនឹងវាមកទៀតចេះចឹងវាស្មារតីទប់ហើយមានបញ្ញាសតិសម្បជញ្ញៈសតិបញ្ញាហ្នឹងបញ្ញានឹងថាទៅជីវិតនឹងអញ្ចឹងឯងពេលខ្លះវាជួបរឿងល្អពេលខ្លះជួបរឿងមិនល្អធម្មតាចាអាតលាសតិបញ្ញានឹងវាផ្គុំគ្នាវាមានកម្លាំងខ្លាំងទើបវាអាចទប់ទល់នឹងអាភាពភ័យខ្លាចនឹងបានប៉ុន្តែត្រូវការពេលវេលាច្រើនណាស់ត្រូវការស្មារតីត្រូវការការស្ដាប់ធម៌ត្រូវការការសែកគប់មិត្តត្រូវការ